ថ្ងៃនេះមករៀបចំអីវ៉ាន់ជូនបងស្រីនៅក្រៅប្រទេសម្ដងទៀតហើយហើយនេះជើងពៀនចំនួន11ជើងពៀនហើយនឹងសំពត់ចងល្បាប់ចំនួន2បងប្អូនហើយដាក់ក្នុងកេសបែបហ្នឹងណាបងប្អូនហើយមានអារម្មណ៍ថាដាក់ជើងពៀននៅខាងក្រោមដូចខ្លាច់បែកបងប្អូនអញ្ចឹងទៅរើរុះយកជើងពៀនមកដាក់នៅលើវិញយកសំពត់ដាក់ខាងក្រោមដើម្បីកលកុំឲ្យបែកអញ្ចឹងណាខ្លាច់ដាក់ទៅតគីតគឺទៅបែកជើងពៀនហើយជាមួយនឹងខ្ញុំដាក់ស្បៃបងប្អូនស្បៃសម្រងកចំនួន6ស្បៃសម្រងកចំនួន6ដែរបងប្អូនហើយនេះគឺជាសម្រងកដែលខ្ញុំដាក់ជូនបងស្រីសម្រាប់ព័ត៌មាននៅខាងលើហ្នឹងអាហ្នឹងដិនរសើបងប្អូនហើយចំនួន5ទៀតគឺដិនកម្មកម្មរបស់ជប៉ុនណាហើយនេះគឺជាតខៃបងប្អូនតខៃចំនួន15តខៃតខៃនេះដិនរសើលាយជាមួយកម្មដោយសារមានមយោមយោលអាហ្នឹងយើងប្រើកម្មរាប់ជូនបងស្រីឲ្យហើយចំនួន15តខៃហើយរាប់ជូនរួចរាល់អស់ហើយច្រកក្នុងមួយស្បោងតែមួយតែម្ដងហើយយកទៅដាក់កេះអំបាញ់មិញអញ្ចឹងណាហើយបងប្អូនអើយមើលចុះមើលឡើងមើលទៅបងវិញភ្លេចអាវណយចំនួន10ទៀតនិយាយរំទៅថាផ្ញើជូនបងស្រីក្នុងថ្ងៃហ្នឹងហើយទៅថ្លឹងទៅអីអញ្ចឹងណាភ្លេចអាវណយ10ចាំលើក្រោយតែ អូយខ្ញុំបកកែភ្លេចណាស់បងប្អូនពិតជាភ្លេចមែនអធិស្ឋានបងស្រីផងគាត់ក៏មករៀងយូរដែរហើយខ្ញុំសំតរំតបានខ្ញុំថាថ្ងៃមុនដែលខ្ញុំអឺ unboxing ជើងពៀនណបងប្អូនខ្ញុំថាចប់ត្រឹមហ្នឹងឯងកាពិតឯងណែភ្លេចខ្ញុំភ្លេចដេខ្លួនឯងណាព្រោះស្បៃខ្ញុំត្រូវកំងគេជាងឲ្យគេដិនហើយអឺអឺសម្រាប់ជើងពៀនក៏យើងកំងគេដែរឲ្យគេធ្វើឲ្យឲ្យហើយដល់ពេលចុងក្រោយមកភ្លេចខ្លួនឯងភ្លេចដេឲ្យណជូនបងស្រីវិញអើយខ្ញុំពិតជាពូកែភ្លេចមែនអើយមានបងប្អូនណាមានថ្នាំអឺបំបត្តិការភ្លេចអត់ខ្ញុំសុំខ្ញុំសុំទិញយកម្លេតម្លាក់លេខតម្លាក់ទីតាំងមកខ្ញុំចង់ទិញថ្នាំកុំឲ្យភ្លេចច្រើន។